សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រីស្ទបរិសុទ្ធផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់នឹងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅព្រះគម្ពីរយេរេមៀជំពូក29ដល់ជំពូក30នៅក្នុងជំពូក29បាវចនាមានចំណងជើងថាព្រះបន្ទូលសម្រាប់ពួកលើយមួយក្រុមដំបូងសម្បត្តិលើកទឹកចិត្តពីហោរាយេរេមៀនៅក្នុងព្រះគម្ពីរយេរេមៀជំពូក29ខ1នេះឯងជាសេចក្តីចុះក្នុងសម្បត្តិដែលហោរាយេរេមៀបានផ្ញើពីក្រុងយេរូសាឡឹមទៅឯសំណល់ពួកចាស់ទុំក្នុងពួកដែលត្រូវដឹកទៅជាឆ្លើយហើយនឹងពួកសង្ឃពួកហោរានិងបណ្ដាជនទាំងអស់ដែលនេបូខនេសាបានដឹកជាឆ្លើយពីក្រុងយេរូសាឡឹមទៅឯស្រុកបាប៊ីឡូនជំពូក29នេះកត់ទុកនៅសម្បត្តិដែលហោរាយេរេមៀផ្ញើជូនទៅកាន់រាជរបស់លោកដែលត្រូវគេចាប់ទម្លាក់ទៅធ្វើជាឆ្លើយសង្គ្រាមនាប្រទេសបាប៊ីឡូនការជម្លៀសលើកនោះគឺជាការជម្លៀសលើកទី1ដែលមានស្ដេចយេហូយ៉ាគីមនៅក្នុងចំណោមអ្នកដែលគេចាប់យកទៅដែរហេតុការនេះបានបរិយាយនៅក្នុងព្រះគម្ពីរពង្សាវតារខ្សែទី2ជំពូក24ខ10ដល់ខ16 11ឆ្នាំក្រោយមកទៀតមានការជម្លៀសជាលើកទី2នៅក្នុងពេលនោះកងទ័ពប្រទេសបាប៊ីឡូនបានធ្វើការបំផ្លិចបំផ្លាញដល់ទីក្រុងយេរូសាឡឹមរៀបដល់ដីតែម្ដងហេតុការណ៍នោះមានកត់ទុកនៅក្នុងព្រះគម្ពីរពង្សាវតារខ្សែទី2ជំពូក25ខ1ដល់ខ7ព្រះជាម្ចាស់បង្គាប់ឲ្យហោរាយេរេមៀណែនាំដល់រាជរបស់ព្រះអង្គនៅពេលដែលគេធ្វើដំណើរទៅដល់ទីក្រុងបាប៊ីឡូនដែលជាកន្លែងតែពួកគេត្រូវរស់នៅក្នុងនាមជាឆ្លើយសង្គ្រាមនៅក្នុងព្រះគម្ពីរយេរេមៀជំពូក29ខ4ដល់ខ6ព្រះយេហូវ៉ានៃពួកពលបរិវារជាព្រះនៃសាសន៍អ៊ីស្រាអែលទ្រង់មានបន្ទូលដល់ពួកឆ្លើយទាំងប៉ុន្មានតែទ្រង់បានឲ្យគេដឹកជាឆ្លើយចេញពីក្រុងយេរូសាឡឹមទៅដល់ស្រុកបាប៊ីឡូនថាចូលឲ្យឯងរាល់គ្នាសង់ផ្ទះហើយអាស្រ័យនៅចុះចូលដាំដំណាំហើយស៊ីផលនោះទៅចូលយកប្រពន្ធហើយបង្កើតកូនប្រុសកូនស្រីព្រមទាំងរកប្រពន្ធឲ្យកូនប្រុសឯងហើយលើកកូនស្រីរបស់ឯងឲ្យមានប្តីផងដើម្បីឲ្យបានបង្កើតកូនប្រុសកូនស្រីដែរចូលឲ្យចម្រើនជាច្រើនឡើងនៅទីនោះកុំឲ្យថយចំនួនឯងឡើយព្រះជាម្ចាស់បង្គាប់ឲ្យរាជរបស់ព្រះអង្គនាំគ្នាទៅតាំងទីលំនៅព្រមទាំងរៀបចំគ្រួសារឲ្យបានមាំទាំនៅទីក្រុងបាប៊ីឡូនព្រះជាម្ចាស់មិនទាន់ឲ្យគេវិលត្រឡប់មកនគរភ្លាមៗទេគឺទ្រង់ទុកឲ្យរាជរបស់ព្រះអង្គរស់នៅទីនោះយ៉ាងយូរអង្វែងដូច្នេះហើយអ្នកណាដែលត្រូវរៀបការគឺត្រូវរៀបការទៅអ្នកណាដែលត្រូវសង់ផ្ទះត្រូវសង់ផ្ទះនៅទីនោះទៅតើព្រះអង្គសព្វហារតីឲ្យរាជរបស់ព្រះអង្គធ្វើអ្វីខ្លះនៅពេលដែលគេតាំងទីលំនៅនៅក្នុងស្រុកនៃប្រទេសដទៃនៅក្នុងព្រះគម្ពីរយេរេមៀជំពូក29ខ7ចូលខំប្រឹងធ្វើឲ្យទីក្រុងដែលអញបានឲ្យគេដឹកនាំឯងទៅនៅជាឆ្លើយនោះបានសេចក្តីសុខ
ហើយត្រូវអធិស្ឋានដល់ព្រះយេហូវ៉ាឲ្យទីនោះផងបិទក្នុងសេចក្តីសុខរបស់ក្រុងនោះឯងរាល់គ្នានឹងបានសេចក្តីសុខដែរនៅក្នុងពេលដែលរៀននៃទ្រង់រស់នៅក្នុងទីក្រុងរបស់សាសដតីព្រះជាម្ចាស់បង្គាប់ឲ្យពួកគេថាចូលខំប្រឹងធ្វើឲ្យទីក្រុងដែលអញបានឲ្យគេដឹកនាំឯងទៅនៅជាឆ្លើយនោះបានសេចក្តីសុខភារៈរបស់រាជនៃព្រះត្រូវអធិស្ឋានដល់ព្រះជាម្ចាស់ដើម្បីឲ្យទីក្រុងនោះបានសេចក្តីសុខចំណុចនេះគឺមានន័យថាពួកគេត្រូវរស់នៅដោយរក្សាសុខជាមួយនឹងអ្នកស្រុកម្ចាស់ស្រុកនៅទីនោះដោយមិនត្រូវធ្វើការបះបោរឬបង្កឲ្យមានទំនាស់អ្វីជាមួយនឹងម្ចាស់ទឹកដីឡើយរាជរបស់ព្រះជាម្ចាស់ត្រូវរស់នៅដោយសុខសាន្តព្រមទាំងមានឆន្ទៈចោះចូលនឹងច្បាប់នគរលើសពីនោះទៅទៀតរាជរបស់ព្រះអង្គត្រូវរស់នៅក្នុងនាមជាពលរដ្ឋល្អនៅទីណាក៏ដោយដែលគេត្រូវទៅរស់នៅព្រះគម្ពីរយេរេមៀជំពូក29ខ10បិទព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះលូកាបានសម្រេចគ្រប់70ឆ្នាំនៅស្រុកបាប៊ីឡូនហើយនោះអញនឹងប្រោសឯងរាល់គ្នាហើយនឹងធ្វើសម្រេចដល់ឯងរាល់គ្នាតាមពាក្យល្អរបស់អញដោយធ្វើឲ្យឯងរាល់គ្នាវិលមកឯទីនេះវិញព្រះម្ចាស់បង្គាប់ឲ្យរាជរបស់ព្រះអង្គដឹងយ៉ាងជាក់លាក់អំពីចំនួនឆ្នាំដែលគេត្រូវរស់នៅក្នុងទឹកដីនៃប្រទេសដតីមិនតែប៉ុណ្ណោះព្រះអង្គក៏ធ្វើការធានារ៉ាប់រងដល់រាជរបស់ទ្រង់ថាគេរស់នៅក្នុងប្រទេសដតីក៏ប៉ុន្តែព្រះអង្គមិនបោះបង់ចោលពួកគេទេលុះដល់ថ្ងៃកំណត់មួយព្រះអង្គនឹងនាំគេត្រឡប់មកភូមិស្រុករបស់គេវិញឥឡូវនេះយើងពិចារណាអំពីពាក្យបោកបញ្ឆោតរបស់ហោរាក្លែងក្លាយនៅក្នុងអំឡុងពេលដែលសាសយូដាទទួលបានសម្បត្តិដែលព្រះជាម្ចាស់បង្គាប់ឲ្យហោរាយេរេមៀផ្ញើទៅកាន់គេមានពួកហោរាក្លែងក្លាយនៅទីក្រុងបាប៊ីឡូនមិនព្រមទទួលស្គាល់សម្បត្តិយេរេមៀថាជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ឡើយពួកហោរាក្លែងក្លាយទាំងនោះបាននាំគ្នាធ្វើសម្បត្តិញាត្រឡប់មកកាន់ទីក្រុងយេរូសាឡឹមវិញដែលអះអាងថាព្រះជាម្ចាស់បានតែងតាំងសង់ថ្មីមួយអង្គទៀតគេនាំគ្នាបដិសេធមិនទទួលស្គាល់ហោរាយេរេមៀថាជាហោរារបស់ព្រះឡើយមិនតែប៉ុណ្ណោះគេគំរាមកំហែងដល់ហោរាយេរេមៀឲ្យបិទមាត់ឈប់ពោលពាក្យអ្វីដាក់គេទៀតព្រះជាម្ចាស់បង្គាប់ដល់ហោរាយេរេមៀឲ្យសរសេរសម្បុតទៅកាន់ពួកឆ្លើយសឹកទាំងនោះដែលមានសេចក្តីដូចខាងក្រោមគឺនៅក្នុងព្រះគម្ពីរយេរេមៀជំពូក29ខ30ដល់32ខណៈនោះព្រះបន្ទូលនៃព្រះយេហូវ៉ាក៏មកដល់យេរេមៀដូចនេះចូលផ្ញើទៅប្រាប់ដល់ពួកអ្នកដែលនៅជាឆ្លើយថាព្រះយេហូវ៉ាទ្រង់មានបន្ទូលពីដំណើរសេម៉ាយ៉ាជាអ្នកដែលមកពីស្រុកនេហេលេមថាដោយព្រោះសេម៉ាយ៉ាជាអ្នកដែលអញមិនបានចាត់ប្រើឡើយបានទាយដល់ឯងរាល់គ្នាហើយបាននាំឲ្យឯងរាល់គ្នាទុកចិត្តចំពោះសេចក្តីកំភូតបានជាព្រះយេហូវ៉ាទ្រង់មានបន្ទូលថាមើលអញនឹងធ្វើទោសដល់សេម៉ាយ៉ាជាអ្នកស្រុកនេហេលេមព្រមទាំងពូជពងគេផងគេនឹងគ្មានពូជណាអាស្រ័យនៅកណ្ដាលជនជាតិនេះឡើយក៏នឹងមិនឃើញការល្អដែលអញនឹងប្រោសដល់រាជអញដែរពីព្រោះគេបានពោលពាក្យជាសេចក្តីបាបរបស់នឹងព្រះយេហូវ៉ានេះហើយជាព្រះបន្ទូលនៃព្រះយេហូវ៉ាឆ្លើយតបនឹងការបដិសេធរបស់ពួកហោរាក្លែងក្លាយព្រះជាម្ចាស់ប្រកាសដាក់ទោសដល់ពួកហោរាក្លែងក្លាយទាំងនោះដោយនៅក្នុងប្រវត្តិសាស្ត្រព្រះជាម្ចាស់សម្ដែងព្រះជាស្ដាទ្រង់តាមរយៈមនុស្សលោកចំពោះសាសយូដាដែលជាប្រជារាស្ត្ររបស់ព្រះអង្គគឺទ្រង់បើកបង្ហាញឲ្យមនុស្សលោកឃើញហេតុការណ៍អាក្រក់កើតឡើងដល់ពួកគេដោយព្រោះគេបានអោបប្រសោបអំពើបាបនៅក្នុងជីវិតព្រះជាម្ចាស់ជំនុំជម្រះអំពើបាបជានិច្ចរីឯមនុស្សដែលមានអំពើបាបនៅក្នុងចិត្តក៏ត្រូវជាប់ជំនុំជម្រះដោយសារអំពើបាបដែលគេបានប្រព្រឹត្តដែរព្រះជាម្ចាស់ទ្រង់មិនដែលដូរព្រះទ័យអំពីដំណើរនេះទេ
មនុស្សភាគច្រើនយល់ថាព្រះជាម្ចាស់នៃព្រះគម្ពីរសញ្ញាថ្មីមានលក្ខណៈខុសពីព្រះជាម្ចាស់នៅក្នុងព្រះគម្ពីរសញ្ញាចាស់ទៅវិញតាមពិតព្រះអង្គជាព្រះដដែលព្រះអង្គមិនដែលផ្ដូរផ្លាស់សូម្បីបន្តិចហើយព្រះអង្គក៏មិនផ្ដូរលក្ខណៈរបស់ទ្រង់ផងព្រះជាម្ចាស់មិនចេះចាស់ជរាហួសសម័យកាលដូចជាមនុស្សឡើយទ្រង់មិនចាំបាច់រៀននៅព័ត៌មានថ្មីសម្រាប់បង្កើនចំណេះដឹងរបស់ទ្រង់ទេហើយព្រះជាម្ចាស់ជាព្រះដដែលពីអតីតកាលបច្ចុប្បន្នកាលនិងអនាគតកាលអស់កាលរៀងទៅព្រះជាម្ចាស់សម្ដែងពីប្រជេស្តាទ្រង់នៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សលោកហើយព្រះអង្គគឺជាព្រះនៃប្រវត្តិសាស្ត្រព្រះជាម្ចាស់មិនគ្រាន់តែសម្ដែងជាស្តាតាមរយៈប្រវត្តិសាស្ត្រមនុស្សលោកតែប៉ុណ្ណោះទេគឺព្រះអង្គមានបន្ទូលមករកមនុស្សតាមរយៈព្រះបន្ទូលនៃទ្រង់សាវកពេត្រុសបានបញ្ជាក់ប្រាប់ថាត្បិតសេចក្តីទំនាយមិនដែលមកដោយបំណងចិត្តមនុស្សទេគឺជាមនុស្សបរិសុទ្ធរបស់ព្រះដែលបានទាយដោយសារព្រះវិញ្ញាណបរិសុទ្ធទ្រង់បណ្ដាលវិញនៅក្នុងព្រះគម្ពីរពេត្រុសខ្សែទី2ចំពុក1ខ20ពាក្យថាដោយដឹងសេចក្តីនេះជាមុនដំបូងថាសេចក្តីដំបូងគឺជាសេចក្តីដែលមនុស្សលោកចាំបាច់ត្រូវដឹងតាំងពីនៅតូចក្រូចឆ្មាមកម្ល៉េះតាំងពីដំបូងមកគឺព្រះជាម្ចាស់មានបន្ទូលមកកាន់មនុស្សលោកតាមរយៈព្រះបន្ទូលរបស់ព្រះអង្គកន្លងមកមានគេយល់ច្រឡំខគម្ពីរដែលចែងខាងលើហើយកាលណាយើងធ្វើការសិក្សាអំពីបទទំនាយយើងមិនត្រូវដកហូតបទទំនាយណាមួយមកបកស្រាយដាច់ដោយឡែកតែឯងនោះទេបទទំនាយត្រូវបកស្រាយដោយយកបទទំនាយឯទៀតមកគ្រប់គ្រងនោះទើបត្រឹមត្រូវតាមព្រះបន្ទូលរបស់ព្រះជាម្ចាស់បទទំនាយដាច់ដោយឡែកណាមួយជាបទទំនាយត្រឹមត្រូវប្រកបមែនប៉ុន្តែមិនត្រូវយកបទទំនាយនោះមកបកស្រាយដាច់តែឯងឡើយការបកស្រាយបទទំនាយណាមួយដាច់ដោយឡែកនឹងនាំឲ្យមានការប្រះចាកពីគោលគំនិតដើមនៃបទទំនាយនោះម្យ៉ាងទៀតអ្នកខ្លះក៏យល់ថាមិនត្រូវបកស្រាយបទទំនាយតាមការយល់ដឹងផ្ទាល់ខ្លួនទេព្រះជាម្ចាស់តែងដឹកនាំអ្នកសិក្សាបទទំនាយដែលមានការបំភ្លឺពីព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គដូច្នេះការបកស្រាយបទទំនាយអាចធ្វើដោយការយល់ដឹងផ្ទាល់ពីសំណាក់សិក្ខាកាមម្នាក់ម្នាក់ដែលសិក្សាបទទំនាយដែលមានព្រះវិញ្ញាណបរិសុទ្ធជាអ្នកដឹកនាំផងព្រះជាម្ចាស់ប្រទានឲ្យបុគ្គលម្នាក់មានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិម្យ៉ាងទៀតព្រះអង្គប្រទានឲ្យបុគ្គលម្នាក់ម្នាក់មានឆន្ទៈសេរីនៅក្នុងការជ្រើសរើសដោយយល់ដល់ខ្លឹមសារនៃបទទំនាយសាវកពេត្រុសមិនបាននិយាយផ្ដោតអារម្មណ៍ទៅលើបញ្ហាទាំងពីរដោយដែលខ្ញុំបានជម្រាបជូនមកនេះទេគឺលោកចង់ប្រាប់ដល់សិក្ខាកាមបទទំនាយទាំងអស់ថាដើម្បីបកស្រាយព្រះបន្ទូលរបស់ព្រះជាម្ចាស់គឺមិនត្រូវធ្វើឲ្យខុសនឹងខ្លឹមសារដើមជាដាច់ខាតដូច្នេះនៅពេលយើងសិក្សាព្រះបន្ទូលរបស់ព្រះជាម្ចាស់យើងត្រូវតែព្រមទទួលស្គាល់ថាគំនិតរបស់យើងយល់មិនដល់ព្រះតម្រិះរបស់ព្រះជាម្ចាស់ឡើយយើងត្រូវតែប្រកាន់គំនិតថាព្រះបន្ទូលរបស់ព្រះជាម្ចាស់មានចេស្តាពងខ្ពស់បណ្ដាច់សម្រាប់ជីវិតរបស់យើងគឺយើងត្រូវបោះបង់ចោលមតិឆន្ទៈតខ្លួននិងទស្សនៈយល់ដឹងរបស់យើងអំពីបញ្ហាដែលព្រះជាម្ចាស់កំពុងតែមានបន្ទូលព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលសម្ដែងនៅក្នុងព្រះគម្ពីរត្រូវតែមានឥទ្ធិពលខ្ពស់បណ្ដាច់មកលើមតិមកលើឆន្ទៈតខ្លួននិងទស្សនៈរបស់យើងយើងត្រូវតែស្ដាប់បង្គាប់ព្រមទាំងធ្វើតាមពាក្យដែលព្រះបន្ទូលរបស់ព្រះជាម្ចាស់សម្ដែងមកកាន់យើងមិនយ៉ាងដូច្នោះទេពួកសង្ឃនិងពួកហោរាព្រមទាំងពួកនាម៉ឺនសពមុខមន្ត្រីរស់នៅសម័យកាលហោរាយេរេមៀពួកទាំងនោះមិនព្រមស្ដាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ឡើយគេនាំគ្នាស្ដាប់តែចូលត្រចៀកម្ខាងចេញទៅតាមត្រចៀកម្ខាងទៀតព្រះបន្ទូលរបស់ព្រះជាម្ចាស់មិនបានចាក់ចូលទៅក្នុងសន្លាក់ឆ្អឹងដែលមាននៅក្នុងចិត្តរបស់ពួកសង្ឃនិងពួកនាម៉ឺនសពមុខមន្ត្រីទេសពថ្ងៃនេះបញ្ហានេះនៅក្នុងសង្គមមនុស្សក៏ជួបប្រទះដូចគ្នាមនុស្សលោកគ្រប់រូបរក្សាទស្សនៈរបស់ខ្លួនបេះមិនដាច់មិនតែប៉ុណ្ណោះយើងមិនចង់ឲ្យអ្នកណាប៉ះពាល់ដល់អំពើបាបតូចមួយដែលយើងចាភ្ជាប់ដោយដងដែកចាដែលមានចុងពេជ្រនៅលើបន្ទះចិត្តយើងទេ
ឺយើងភ្លេចគិតថាចំណេះវិជ្ជារបស់យើងគ្រប់បែបយ៉ាងសុទ្ធតែមានព្រំដែនកំណត់ទុយពីមនុស្សព្រះជាម្ចាស់ទ្រង់ជ្រាបគ្រប់ទាំងអ្វីទាំងអស់បិទទ្រង់ជាព្រះដែលប្រកបដោយសពញ្ញោញាណទ្រង់ជ្រាបអំពីហេតុការទ្រង់ជ្រាបអស់ទាំងជីវប្រវត្តិនៃរឿងនីមួយនីមួយមនុស្សលោកមិនគួរអង្គុយចោលប្រកាន់ដល់ព្រះជាម្ចាស់ទាល់តែសោះបើមានបុគ្គលណាម្នាក់ហ៊ានចោលប្រកាន់ដល់ព្រះជាម្ចាស់បុគ្គលនោះលើកដំកើងខ្លួនឯងថាខ្លួនចេះជាងព្រះទៅទៀតបុគ្គលនោះតែងតែនិយាយទៅកាន់ព្រះជាម្ចាស់ថាព្រះអង្គហើយបើពិតជាមានព្រះមែនសូមកាច់ឲ្យខ្ញុំជឿព្រះអង្គផងបើតាមប្រាជ្ញាដ៏ខ្ពង់ខ្ពស់របស់ខ្ញុំខ្ញុំយល់ថាព្រះអង្គមិនមែនជាព្រះទេប៉ុន្តែបើសិនជាខ្ញុំខ្ចីចិត្តជឿថាព្រះអង្គជាព្រះទៅចោះនោះអ្វីៗទាំងអស់ដែលព្រះអង្គយល់ពីខ្ញុំគឺខុសទាំងស្រុងបើមានបុគ្គលណាម្នាក់ហ៊ានអះអាងបែបនេះគឺបុគ្គលនោះគេមានចិត្តប៉ោងអំនួតខ្លាំងណាស់ទៅហើយឥឡូវនេះយើងឈានចូលដល់ជំពូកទី30ដែលបាវចនាមានចំណងជើងថាគ្រាវេទនានៅពេលខាងមុខចាប់ពីជំពូក30រហូតដល់ជំពូក39យើងឃើញមានការបែងចែកមហាវគ្គមួយទៀតនៅក្នុងគម្ពីរយេរេមៀមហាវគ្គនេះពោលពីបទទំនាយតកតងនឹងគ្រាអនាគតរបស់សាសអ៊ីស្រាអែលហើយនឹងគ្រាចិត្តដល់គេចាប់សាសយូដាទៅធ្វើជាឈ្លើយសង្គ្រាមដោយបទទំនាយទាំងនោះมันបានរៀបរាប់តាមលំដាប់លំដោយពេលវេលាឡើយព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលទ្រង់សម្ដែងចាប់ពីជំពូក30រហូតដល់ជំពូក39ហោរាយេរេមៀប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់ដល់សាសយូដានៅគ្រាដែលគេរស់នៅក្រោមភាពងងឹតអន្ធកាលជាងពេលណានាទាំងអស់ព្រះជាម្ចាស់តែងមានព្រះបន្ទូលដល់រាជរបស់ព្រះអង្គទោះបីជាស្ថានភាពនៅក្នុងជីវិតរបស់ពួកគេត្រូវធ្វើដំណើរឆ្លងកាត់ភាពអន្ធកាលជាយ៉ាងណាក៏ដោយនៅក្នុងអំឡុងពេលនេះស្ថានភាពសឹកជុំវិញទីក្រុងយេរូសាឡិមពិតជាមានការច្របូកច្របល់យ៉ាងខ្លាំងព្រះបាទនេប៊ូខេនេសាបញ្ជាកងទ័ពដ៏អង់អាចឡោមព័ទ្ធទីក្រុងយេរូសាឡិមយ៉ាងជំចិតកងទ័ពទាំងនោះមិនមែនធ្វើជាទេសចរនៅជុំវិញទីក្រុងយេរូសាឡិមទេគឺកងទ័ពរបស់នេប៊ូខេនេសាឡោមព័ទ្ធទីក្រុងយេរូសាឡិមដើម្បីបំផ្លាញទីក្រុងនេះព្រមទាំងបំផ្លាញព្រះវិហារជាកន្លែងថ្វាយបង្គំរបស់រាជទ្រង់ចោលថែមទៀតផងនៅក្នុងពេលនោះគេចាប់ហោរាយេរេមៀដាក់គុកបាត់ទៅហើយកន្លងមកហោរាយេរេមៀហើយនឹងហោរាក្លែងក្លាយមានការតាក់សម្ដីគ្នាអស់រយៈពេលជាង7ឆ្នាំហើយស្ថានភាពទូទៅមើលទៅហាក់ដូចជាស្ងប់ស្ងៀមប៉ុន្តែរៀងរាល់ថ្ងៃព្រះបន្ទូលរបស់ព្រះជាម្ចាស់មានបន្ទូលមកតាមរយៈហោរាយេរេមៀចេះតែសម្រេចចេញជារូបរាងច្បាស់ឡើងច្បាស់ឡើងហោរាក្លែងក្លាយមួយរូបនាមលោកហានានៀបានពោលពាក្យភូតភរប្រាប់ដល់បណ្ដាជនថាក្នុងរយៈពេល2ឆ្នាំទៀតអំណាចទីក្រុងបាប៊ីឡូននឹងត្រូវដួលរលំប៉ុន្តែមកទល់ពេលនេះអស់រយៈពេល7ឆ្នាំទៅហើយដាច់នៃប៊ូខេនេសានិងកងទ័ពរបស់ទ្រង់កំពុងឡោមព័ទ្ធទីក្រុងយេរូសាឡិមយ៉ាងជំចិតទៅវិញអំណាចរបស់ទីក្រុងបាប៊ីឡូនកាន់តែខ្លាំងឡើងខ្លាំងឡើងស្ទើរបំបែកកំផែងទីក្រុងយេរូសាឡិមអស់ខ្ទេចទៅហើយគ្រឿងសក្ការៈនានាដែលស្ដេចនេប៊ូខេនេសាបានដឹកយកទៅទីក្រុងបាប៊ីឡូនมันបាននាំត្រឡប់មកវិញដូចហោរាខ្លែងខ្លាយបានពោលនោះទីម្យ៉ាងទៀតស្ដេចក្រុងរាជនាមយេកូនីសក៏មិនបានវិលត្រឡប់មកកាន់ទីក្រុងយេរូសាឡិមវិញដែរស្ថានភាពកាន់តែអាក្រក់ទៅអាក្រក់ទៅអ្នកស្រុករស់នៅទីក្រុងយេរូសាឡិមប្រៀបឧបមាដូចជាសាច់ខាដែលដាក់នៅក្នុងផ្ទះដែលមានភ្លើងឆេះយ៉ាងពេញទំហឹងទៅហើយស្រុកយូដាកំពុងធ្វើដំណើរដាំក្បាលចុះក្រោមទីក្រុងយេរូសាឡិមជាមុខព្រួញរបស់កងទ័ពបាប៊ីឡូនធ្វើការបំផ្លិចបំផ្លាញចោលនៅក្នុងអំឡុងពេលនេះព្រះបន្ទូលរបស់ព្រះជាម្ចាស់តាមរយៈហោរានៃទ្រង់ត្រូវបង្ក្រាបដោយវិញ្ញាណនៃអំពើបាបរបស់ជាតិសាសន៍ទាំងមូលពលរដ្ឋទូទៅនៃផ្ទៃនគរបដិសេធមិនព្រមស្ដាប់តាមព្រះបន្ទូលរបស់ព្រះជាម្ចាស់ប្រឈមមុខនឹងស្ថានភាពបែបហ្នឹង
តើព្រះបន្ទូលរបស់ព្រះជាម្ចាស់ត្រូវសំងំស្ងៀមឯងហោរាយេរេមៀមិនព្រមសំងំទេលោករឹតតែប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់ខ្លាំងឡើងខ្លាំងឡើងព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាពន្លឺចាំងជះក្នុងទីងងឹតភាពងងឹតអន្ធកាលកំពុងគ្របដណ្ដប់មកលើវិញ្ញាណរបស់មនុស្សលោកមែនក៏ប៉ុន្តែពន្លឺនៃសេចក្តីសុចរិតរបស់ព្រះជាម្ចាស់ក៏កំពុងចាំងចែងជះមកលើជីវិតរបស់មនុស្សលោកដែរព្រះគម្ពីរយេរេមៀជំពូក30ខ1និងខ2នេះជាព្រះបន្ទូលដែលមកពីព្រះយេហូវ៉ាដល់យេរេមៀថាព្រះយេហូវ៉ាជាព្រះនៃសាសន៍អ៊ីស្រាអែលទ្រង់មានបន្ទូលដូច្នេះចូលឲ្យឯងសរសេរអស់ទាំងពាក្យចុះក្នុងសៀវភៅដូចអញបានប្រាប់ឯងចាប់តាំងពីពេលនេះតទៅហោរាយេរេមៀឈប់ពោលបទទំនាយជាពាក្យសម្ដីទៀតហើយពីព្រោះលោកកំពុងតែជាប់នៅក្នុងពន្ធនាគារលោកចាំបាច់ត្រូវបញ្ចេញព្រះបន្ទូលរបស់ព្រះជាម្ចាស់ជាអត្តបទសរសេរលោកចារព្រះបន្ទូលរបស់ព្រះជាម្ចាស់រួចហើយលោកផ្ញើចេញពីពន្ធនាគារដើម្បីឲ្យពលរដ្ឋសាសយូដានាម៉ឺនសាប់មុខមន្ត្រីនិងស្ដេចក្រុងរាជបានលឺនៅក្នុងព្រះគម្ពីរយេរេមៀជំពូក30ខ3ដល់ខ5បិទព្រះយេហូវ៉ាទ្រង់មានបន្ទូលថាមើលនឹងមានគ្រាមកដល់ដែលអញនឹងនាំរាសអញជាពួកឆ្លើយនោះគឺពួកអ៊ីស្រាអែលនិងពួកយូដាឲ្យត្រឡប់មកវិញនេះជាព្រះបន្ទូលនៃព្រះយេហូវ៉ាអញនឹងធ្វើឲ្យគេវិលទៅឯស្រុកដែលអញបានឲ្យដល់ពួកអាយូកោគេហើយគេនឹងបានស្រុកនោះជារបស់ផងខ្លួននេះជាសេចក្តីដែលព្រះយេហូវ៉ាទ្រង់មានបន្ទូលពីដំណើរពួកអ៊ីស្រាអែលនិងពួកយូដាត្បិតព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះយើងបានឮសំឡេងញាប់ញ័រគឺមានសេចក្តីភិតភ័យមិនមែនជាសេចក្តីសុខទេមកដល់ពេលនេះទើបបណ្ដាជនចាប់ផ្លិតថាព្រះបន្ទូលរបស់ព្រះជាម្ចាស់ដែលហោរាយេរេមៀកំពុងតែថ្លែងមានភាពត្រឹមត្រូវមែនពួកហោរាខ្លែងខ្លាយចេះតែប្រកាសឲ្យពរថាសូមឲ្យបានសុខចម្រើនដោយសេចក្តីប្រាថ្នាព្រះបន្ទូលរបស់ព្រះជាម្ចាស់តាមរយៈហោរាយេរេមៀវិញបានសម្ដែងថាគ្មានសេចក្តីសុខដល់ចិត្តមនុស្សដែលប្រព្រឹត្តអំពើបាបទេរៀងរាល់ថ្ងៃនៅតាមផ្លូវសាធារណៈតាមភូមិគេនាំគ្នាប្រកាសថាសូមឲ្យបានសេចក្តីសុខចម្រើនក៏ប៉ុន្តែក្នុងគណៈពេលដែលគេប្រកាសថាមានសេចក្តីសុខមានសេចក្តីសុខកើតឡើងជារៀងរាល់ថ្ងៃនោះទីក្រុងតាមស្រុកស្រែនិងនៅលំនៅឋានរបស់ពួកគេมันមានសេចក្តីសុខឡើងនៅក្នុងព្រះគម្ពីរយេរេមៀជំពូក30ខ6ដល់ខ7ចូលស៊ើបសួរឥឡូវឲ្យដឹងបើមនុស្សប្រុសដែលឈឺនឹងសម្រាលកូនឬចោះហេតុអ្វីបានជាឃើញប្រុសទាំងអស់កំពុងតែយកដៃស្ទឹមចុចចង្កេះដូចជាស្រីដែលឈឺចាប់ហៀបនឹងសម្រាលកូនហើយមុខគេក៏ស្លេកស្លាំងគ្រប់គ្នាដូច្នេះវោហើយត្បិតថ្ងៃនោះជាថ្ងៃគួរស្បើមដល់ម្លេះបានជាគ្មានថ្ងៃណាមួយឲ្យដូចឡើយនោះជាគ្រាវេទនារបស់ពួកយ៉ាកុបប៉ុន្តែគេនឹងបានប្រោសឲ្យរួចចេញពីគ្រានោះហោរាយេរេមៀក៏ដូចជាហោរាអេសាយនិងហោរារបស់ព្រះជាម្ចាស់ផ្សេងទៀតដែរបានមើលឃើញពីថ្ងៃនៃព្រះអង្គម្ចាស់ដែលត្រូវឈានចូលមកដល់ថ្ងៃនៃព្រះអង្គម្ចាស់គឺជាថ្ងៃផ្ដើមពីគ្រាមហាទុក្ខទៅដល់គ្រាដែលព្រះអង្គម្ចាស់យេស៊ូវយាងមកតាំងរាជរបស់ទ្រង់នៅលើផែនដីនៅក្នុងថ្ងៃនៃព្រះអង្គម្ចាស់មានគ្រាវេទនាកើតឡើងលុះចប់សេចក្តីវេទនាទើបបណ្ដាជនមើលឃើញពន្លឺព្រះអាទិត្យនៃសេចក្តីសុចរិតរបស់ព្រះជាម្ចាស់រះឡើងគ្រាវេទនាដែលត្រូវកើតឡើងដល់លោកយើងនេះអត់មានគ្រាវេទនាណាប្រៀបប្រដូចឲ្យបានឡើយគ្រាទុក្ខលំបាកកើតឡើងដល់សកលលោកក្នុងគ្រាកន្លងទៅឬគ្រាអនាគតក្តីអត់មានទុក្ខលំបាកណាមួយដែលអាចប្រៀបផ្ទឹមបានទៅនឹងគ្រាវេទនាដែលត្រូវធ្លាក់មកលើសកលលោកនេះឡើយព្រះបន្ទូលរបស់ព្រះជាម្ចាស់
សម្ដែងឲ្យមនុស្សលោកគ្រប់រូបបានដឹងពីដំណើរនេះដែរឥឡូវនេះយើងពិចារណាអំពីរាជទ្រង់មកដល់នៅក្នុងព្រះគម្ពីរយេរេមៀជំពូក30ខ8ដល់ខ9ព្រះយេហូវ៉ានៃពួកពលបរិវារទ្រង់មានបន្ទូលថានៅថ្ងៃនោះអញនឹងបំបាក់នឹមគេពីកឯងចេញហើយផ្ដាច់ចំណងឯងផងនោះពួកសាសដតីនឹងមិនចាប់ប្រើឯងជាបាវទៀតឡើយគឺឯងនឹងបំរើព្រះយេហូវ៉ាជាព្រះនៃឯងនិងដាវីតជាស្ដេចរបស់ឯងជាអ្នកដែលអញនឹងបង្កើតឡើងដល់ឯងនៅក្នុងគ្រាមហាទុក្ខប្រជាពលរដ្ឋសាសអ៊ីស្រាអែលនាំគ្នាត្រឡប់ទៅស្រុកភូមិរបស់ខ្លួនវិញសាសអ៊ីស្រាអែលដែលតាំងទីលំនៅគ្រប់ទីកន្លែងនៅសកលលោកយើងនេះត្រូវធ្វើដំណើរវិលទៅនគររបស់ខ្លួនហើយគេតាំងទីលំនៅជាអចិន្ត្រៃយ៍នៅលើទឹកដីសន្យាដែលមានទីក្រុងយេរូសាឡឹមជារាជធានីនៅពេលនោះព្រះជាម្ចាស់ប្រោសឲ្យព្រះបាទដាវីតរស់ពីសគត់ឡើងវិញរួចតាំងឲ្យទ្រង់គ្រប់គ្រងលើរាជរបស់ព្រះអង្គដោយនៅពេលនោះហើយដែលរាជរបស់ព្រះជាម្ចាស់បានយាងមកដល់នៅក្នុងព្រះគម្ពីរយេរេមៀជំពូក30ខ18ព្រះយេហូវ៉ាទ្រង់មានបន្ទូលដូច្នេះថាមើលអញនឹងនាំពួកឆ្លើយដែលចាប់ពីត្រសាលរបស់យ៉ាកុបឲ្យត្រឡប់មកវិញអញនឹងមានសេចក្តីអាសូរដល់ទីលំនៅរបស់គេហើយទីក្រុងនឹងបានសង់ឡើងវិញនៅលើគំនរចាស់ហើយដំណាក់នឹងមាននៅដូចពីដើមព្រះបន្ទូលសន្យាដែលព្រះអង្គមានបន្ទូលខាងលើជាព្រះបន្ទូលសន្យាដ៏ពិតឥតមានខ្លែងខ្លាយអ្វីតតែសោះតើពេលណាទើបហេតុការនោះកើតឡើងជារូបរាងព្រះបន្ទូលខាងក្រោមនេះបញ្ជាក់ពីពេលវេលាដែលនឹងត្រូវកើតឡើងនៅក្នុងព្រះគម្ពីរយេរេមៀជំពូក30ខ24សេចក្តីខ្ញាល់ដ៏សាហាវរបស់ព្រះយេហូវ៉ានឹងមិនវិលមកវិញដរាបដល់ទ្រង់បានធ្វើសម្រេចហើយបានបង្ហើយតាមបំណងព្រះហឫទ័យឯនៅគ្រាចុងក្រោយបង្អស់នោះឯងរាល់គ្នានឹងយល់បានពាក្យថានៅគ្រាចុងក្រោយបង្អស់គ្រាចុងក្រោយបង្អស់ជាគ្រាដែលបတ်ទំនាយទាំងអបានមានដែលព្រះជាម្ចាស់មានបន្ទូលនៅក្នុងគម្ពីរនេះសម្រេចចេញជារូបរាងដូចដែលព្រះអង្គម្ចាស់ទ្រង់សន្យាហេតុការនោះកើតឡើងនៅពេលដែលព្រះអង្គម្ចាស់យាងមកតាំងរាជទ្រង់ជាអចិន្ត្រៃយ៍នៅលើផែនដីយើងនេះហេតុការនោះត្រូវកើតឡើងនៅក្នុងគ្រាអនាគតវែងឆ្ងាយតទៅមុខទៀតពិភពលោកយើងសព្វថ្ងៃកំពុងធ្វើដំណើរឆ្ពោះទៅកាន់គ្រាមួយដែលហៅថាគ្រាវេទនាមនុស្សលោកគ្រប់គ្នាទទួលទុកលំបាកពីកណ្ដាប់ដៃរបស់ជនគ្រប់គ្រងសកលលោកមួយរូបដែលមានឈ្មោះថាជនទទឹងនិងព្រះគ្រីស្ទជននោះជាជនសម្ដីល្អតែគំនិតកាចសាហាវយងឃ្នងនៅលើលោកនេះឥតមានជនណាម្នាក់ហ៊ាននិយាយទទឹងនិងបុគ្គលដែលគ្រប់គ្រងសកលលោកដោយប្រើអំណាចកណ្ដាប់ដៃដែកនោះឡើយនៅក្រោមរាជអំណាចរបស់ជនទទឹងនិងព្រះគ្រីស្ទនោះបើបុគ្គលណាម្នាក់ឬនគរណាមួយហ៊ានងើបតបតបបុគ្គលនោះក៏ត្រូវស្លាប់នគរនៃបុគ្គលនោះក៏ត្រូវខ្ទេចខ្ទីទៅជាផង់ធូលីដីរៀងរាល់ថ្ងៃគេឮនិយាយអំពីសក្តិសក្តានទូទៅទូទាំងសកលលោកប៉ុន្តែរៀងរាល់ថ្ងៃអ្នកស្រុករស់នៅឆ្លងកាត់គ្រាមហាទុក្ខស្រេកឃ្លានអាហារស្រេកឃ្លានទឹកគ្មានថ្នាំសង្កូវគ្មានមន្ទីរពេទ្យជាបាលបានត្រឹមត្រូវជីវិតរស់នៅរបស់បណ្ដាជនគឺរស់នៅដូចជាស្លាប់ព្រឹកឡើងគេចង់ឲ្យបានដល់ល្ងាចឡើងគេចង់ឃើញពេលព្រឹកហើយពិភពលោករស់នៅដោយមនុស្សមួយក្រុមជាអ្នកកំណត់សេរីភាពដល់មនុស្សទាំងអស់ដែលរស់នៅក្នុងពិភពលោកទាំងមូលនៅថ្ងៃមួយពលរដ្ឋនៃសកលលោកស្រែកធ្ងោក្រោមក្រញាំដៃដែកនៃបកគលទូតឹងនិងព្រះគ្រីស្ទដោយប្រើអំណាចផ្ដាច់ការរបស់វាចុះស្ថានភាពលំបាកលំបិនបែបនោះមានរហូតដល់ពេលណាទៅរួចស្ថានភាពលំបាកលំបិននោះនឹងត្រូវកើតឡើងរហូតដល់ព្រះអង្គម្ចាស់យេស៊ូវយាងមកជាលើកទី2កំពុងតែមានចលាចលទូទៅទូទាំងសកលលោកព្រះអង្គម្ចាស់យេស៊ូវយាងមក
យកព្រះបាទទ្រង់ជាន់លើកំពូលភ្នំដាមអូលីវពីជ្រុងខាងកើតទីក្រុងយេរូសាឡិមដោយនៅពេលនោះឯងព្រះអង្គប្រើដំបងរាជនៃទ្រង់បង្ក្រាបមារសត្រូវទាំងបានម៉ានដែលងើបឡើងបះបោទាស់នឹងទ្រង់ព្រះអង្គធ្វើឲ្យមារសត្រូវទាំងនោះបាក់បោបខ្លបខ្លាចដោយមហិទ្ធិឫទ្ធិនៃព្រះបន្ទូលរបស់ទ្រង់បន្ទាប់ពីពេលនោះទៅព្រះអង្គតាំងទីលំនៅរបស់ទ្រង់នៅលើផែនដីស្ថិតស្ថេរជារកាលយូរអង្វែងតរៀងទៅតើធ្វើដូចម្ដេចដើម្បីឲ្យបុគ្គលម្នាក់មានឯកសិទ្ធិអាចចូលទៅតាំងទីលំនៅនៅក្នុងរាជរបស់ព្រះជាម្ចាស់បានគឺបុគ្គលរូបនោះឯងទោះជាជនជាតិណាក្ដីអាចទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូវជាព្រះសង្គ្រោះព្រះបន្ទូលសម្ដែងនៅក្នុងព្រះគម្ពីរយ៉ូហានជំពូក1ខ12ថាប៉ុន្តែអស់អ្នកណាដែលទទួលទ្រង់គឺអស់អ្នកដែលជឿដល់ព្រះនាមទ្រង់នោះទ្រង់បានប្រទានអំណាចឲ្យបានត្រឡប់ជាកូនព្រះបុគ្គលទាំងឡាយណាដែលទទួលហើយជឿដល់ព្រះអង្គម្ចាស់យេស៊ូវនោះព្រះជាម្ចាស់ប្រទានពរឲ្យបុគ្គលនោះមានឯកសិទ្ធិធ្វើជាបុត្រធីតារបស់ព្រះអង្គក្នុងនាមបុគ្គលម្នាក់ដែលជាបុត្រធីតារបស់ព្រះជាម្ចាស់គឺព្រះអង្គផ្ដល់ឯកសិទ្ធិឲ្យបុគ្គលនោះអាចចូលទៅរស់នៅក្នុងនគររបស់ព្រះអង្គដែលព្រះអង្គតាំងឡើងនៅលើផែនដីនេះជានិច្ចតរៀងទៅនៅក្នុងអំឡុងពេលដែលលោកអ្នករស់នៅលោកអ្នកទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូវជាអង្គសង្គ្រោះនោះទើបលោកអ្នកអាចមានឯកសិទ្ធិទៅតាំងទីលំនៅជាចន្ទ្រៃនៅជាមួយព្រះយេស៊ូវអស់កាលតទៅមុខទៅបើមិនយ៉ាងដូច្នោះទេលោកអ្នកនឹងត្រូវរស់ដាច់ឆ្ងាយពីព្រះអង្គម្ចាស់យេស៊ូវអស់កាលជានិច្ចតរៀងទៅដែរឯទីដែលមនុស្សបដិសេធព្រះយេស៊ូវត្រូវទៅគឺជាកន្លែងដែលគ្មានមនុស្សណាប៉ងថាចង់ទៅឡើយទីនោះដែលព្រះអង្គម្ចាស់បង្កើតវាឡើងសម្រាប់ដាក់ទេវតាទាំងឡាយដែលបះបោនឹងព្រះអង្គដោយហៅទីនោះថាស្ថាននរកប៉ុន្តែបើមានមនុស្សលោកណាចេះតែបន្តបះបោទាស់នឹងព្រះអង្គម្ចាស់យេស៊ូវរហូតដល់ថ្ងៃខ្លួនស្លាប់ទៅបុគ្គលនោះនឹងត្រូវទៅរស់នៅស្ថាននរកអស់កាលជានិច្ចជាមួយនឹងមារសាតាំងដែរអស់លោកអ្នកបងប្អូនហើយសូមអស់លោកអ្នកអាណិតមេត្តាអាសូរដល់ព្រលឹងវិញ្ញាណរបស់អស់លោកអ្នកនៅពេលដែលអស់លោកអ្នករស់នៅនៅឡើយហើយទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូវនោះទើបលោកអ្នកអាចរួចពីស្ថាននរកនោះបានបើលោកអ្នកចង់ទទួលជឿដល់ព្រះអង្គម្ចាស់យេស៊ូវសូមបានបិទភ្នែករួចអធិស្ឋានជាមួយនឹងយើងខ្ញុំថាព្រះអង្គម្ចាស់ព្រះវរបិតាអើយទូលបង្គំចង់ទទួលព្រះអង្គជាព្រះអង្គសង្គ្រោះសូមយាងមកគង់នៅក្នុងចិត្តទូលព្រះបង្គំចាប់ពីថ្ងៃនេះទៅទូលព្រះបង្គំសូមថ្វាយខ្លួនថ្វាយចិត្តដាច់ដល់ព្រះអង្គដោយនៅព្រះនាមព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទបើលោកអ្នកពោលសេចក្តីអធិស្ឋានដូចដែលខ្ញុំបានជម្រាបអំបញ្ញមិញនេះហើយសូមលោកអ្នកអញ្ជើញទៅរកក្រុមជំនុំណាដែលស្ថិតនៅជិតផ្ទះរបស់លោកអ្នកហើយចូលរៀនព្រះបន្ទូលជាមួយនឹងគេដើម្បីឲ្យលោកអ្នកមានការលូតលាស់ខាងជំនឿរស់នៅក្នុងជីវិតបរិសុទ្ធដូចដែលព្រះអង្គម្ចាស់បង្គាប់ដល់អស់អ្នកជឿដែលត្រូវរស់នៅយ៉ាងដូច្នោះដែរឥឡូវនេះយើងសូមស្លេះការសិក្សាកាន់ព្រះគម្ពីរយេរេមៀត្រឹមតែប៉ុណ្ណេះសិនទម្រាំជួបគ្នាសារជាថ្មីម្ដងទៀតសូមព្រះជាម្ចាស់ប្រទានពរដល់អដងអដាមដល់អស់លោកអ្នកបងប្អូនគ្រប់គ្នាកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True the Bible Network ចាប់ផ្សាយតាមរយៈវិទ្យុគ្រូសា FM 99.5 ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រតាមពេលនិងម៉ោងដដែលបើសិនជាប្រិមិត្តចង់បានមេរៀនថ្ងៃនេះជាសំឡេងឬអត្ថបទមេរៀនសូមតាក់ទងមកយើងខ្ញុំតាមលេខ089 95 55 40និង069 95 55 40លោកអ្នកក៏អាចទាញយកតាមគេហទំព័រឬ mobile app familyfm.org